ព្រៀបមន់ដែលស្អាតបំផុតនៅក្នុងទ្រុងរបស់ខ្ញុំបងប្អូនគឺគូនេះស្អាតបំផុតហើយក៏ប្រកែចិញ្ចឹមកូនបំផុតដែរហើយទិញមកក៏មានតម្លៃថ្លៃបំផុតដែរក្នុងចំណោមព្រៀបមន់ទិញមក80000ទិញចូលអានេះមិនទិញមកពងចេះទេបងប្អូនយកមកយូរថ្ងៃដែរយូរចូលចំមួយខែបានធ្លាក់ពងអានេះគូនេះយើងទិញមកវាស្ទាវស្ទាវឯងអានេះញីញីវាធំជាងអាឈ្មោលនោះញីការទិញមកស្ទើ8ខាំស្ទើ8បាន7ជាងតិចបើមិន7ជាងតិចបងប្អូន7គឺថា7កាចវាស្ទើ8ហើយអានោះបាន7កន្លះឯងអាឈ្មោលនោះហើយនេះខ្ញុំឲ្យវាក្រាបពងដល់3ក្រាបពងបងប្អូននេះពងពងរបស់វាដោយសារអីបានខ្ញុំឲ្យវាក្រាបពង3ដោយសារពងវាមកគូហើយនឹងពងព្រាបនេះមួយទៀតនេះឃីងពងវានេះពងអានេះមកគ្រាប់តែពងវាខ្ញុំឆ្លាស់គ្នាទៅវិញទៅមកខ្ញុំអត់សូវហ៊ានទុកចិត្តអានេះប៉ុន្តែអានេះអត់តែមានបញ្ហាទេចំកូនអត់តែមានបញ្ហាទេតែយើងចេះប្រយ័ត្នទៅអានេះយើងដាក់ឲ្យវា2តែផ្ទះនេះពងវាតែមួយទេតែខ្ញុំដាក់ពងព្រាបមន់គ្រាប់ចូលនេះបងប្អូនពងវាអាធំនេះតែមួយនេះធំហ่ะមេដៃខ្ញុំប៉ុណ្ណាណៃនៅពងវាធំមែនតើនេះឆិតញាស់ហើយនេះថ្ងៃខែឆ្នាំកំណើតវាថ្ងៃទី18ខែ3ឆ្នាំ2025ហើយបងប្អូនគិតមើលនៅវាបានមួយថ្ងៃថ្ងៃនេះគឺជាថ្ងៃទី3បើសរុបទៅអឺ11ថ្ងៃនេះសល់ស្អែកទៅខាន់ស្អែកញាស់ហើយនេះបាន16ថ្ងៃហើយ16ថ្ងៃអានេះដូចគ្នាដំណើរគ្នាទេអានេះពងព្រៀបមន់ទេអានេះមេវាទៅខាងណាចេះទេខ្ញុំលក់ឲ្យម៉ួយដែរភ្លេចបាត់ហើយនេះទូចទេនេះធំជាងមេដៃខ្ញុំបន្តិចទេតែតូចនេះក្នុងចំណោមតូចព្រៀបមន់ណាមិនមែនព្រៀបឃីងទេណាបើយើងទូគ្នាមិនបាច់ទេព្រៀបឃីងនេះមេជីវិតល្អណាស់មេជីវិតល្អហើយបងប្អូនចង់បានអីឆាតបានតាម Telegram ហើយថាសួរចេះចិញ្ចឹមកូនអត់ធំចឹងប្រកាសជាចេះបើមិនចេះគឺយើងមិនអាចដាក់ឲ្យក្រាបចេះទេគឺវាធ្លាក់ពងមកគឺយើងដកពងចេញឲ្យវាឆាប់ពងសារទៀតតែខ្ញុំមិនធ្វើចឹងទេសុខចិត្តឲ្យវាក្រាបពងធម្មតាដោយសារយើងក៏មិនមែនខ្វះព្រាបលក់ដែរបងប្អូនណាហ្នឹងហើយចឹងយើងខ្ជិលឲ្យវាធ្លាក់ពងសារថ្មីយើងឲ្យវាក្រាបហ្មងទៅឥឡូវទៅមើលមកគូទៀតទៅមើលម៉ូឌីណាអានេះអាចក្រាបពង3ដែរនោះពង3អាចអាណាកែក្រាបពងកែចាំកូនគឺខ្ញុំដាក់ឲ្យហ្នឹងហើយអរគុណបងប្អូនទេសនាឲ្យសូមបងប្អូនជួយចុច Subscribe Channel ខ្ញុំមួយផងបងប្អូនណាហ្នឹងហើយហើយបងប្អូនមានជាសំណួរអីអាចឆាតសួរបានជួបគ្នានៅវីដេអូក្រោយ។